I can see your boy Cambodia. So so come to the market committee. I can see your boy Cambodia. វិញ្ញាសាផ្ដាច់ប្រពៃចាំសប្ដាហ៍ទី1នៅក្នុងរដូវកាលទី1នៃកម្មវិធី I Can See Why Cambodia បាទនៅក្នុងវគ្គនេះគឺក្នុងចំណោមបាទអ្នកចម្រៀងអ្នកសម្លេងទាំង3នាក់មានតែម្នាក់គត់ដែលតារាចម្រៀងកិត្តិយសរបស់យើងស៊ុបស្តានេះពេញសភាត្រូវរើសយកម្នាក់ដើម្បីច្រៀងជាគូឬក៏ច្រៀងហ្វីតជាមួយគ្នាបាទសូមជម្រាបផងដែរអ្នកដែលមានសំនៀងពលយុសបាទនៅក្នុងវគ្គចុងក្រោយគឺមានឱកាសចូលរួមក្នុងកម្មវិធីប្រកាសប្រកបរតីធំធំរបស់ស្ថានីយ៍ទូរទស្សន៍ Hongmia HD TV ហើយបើសិនជាអ្នកដែលច្រៀងក្រោយគេប៉ុន្តែសំឡេងមិនពីរោះគាត់នឹងទទួលបានទឹកប្រាក់លើកទឹកចិត្តចំនួន1លានរៀលប៉ុន្តែក្នុងវិញ្ញាសានេះគឺបន្តិចទៀតលោកអ្នកបានដឹងនៅក្នុងកម្មវិធីក៏សូមថ្លែងអំណរគុណដល់ទូរស័ព្ទដៃ Oppo Oppo F9 ដាក់ថ្ម5នាទីនិយាយបាន2ម៉ោងអញ្ចឹងគឺថាសម្រាប់បេក្ខជន Top 3ទាំង3នាក់អ្នកចម្រៀងលក្ខសម្លេងគឺនៅក្នុងវិញ្ញាសាចុងក្រោយនេះតម្រូវឲ្យរួមម្នាក់ម្ដងអរគុណច្រើនចឹងសូមជម្រាបផងដែរថាអ្នកសម្រេចវាសនារបស់អ្នកទាំង3គឺអាស្រ័យទៅលើពេជ្រសភាអូខេអរគុណច្រើនបាទឥឡូវបាទសូមអញ្ជើញអ្នកណាគេដែលនៅនេះពេជ្រសភាជ្រើសរើសឲ្យរួមមុនគេបាទបាទសាឡបងលេខ3បងលេខ3ណាអូខេចាតម្រូវឲ្យគាត់រួមជាចង្វាក់ឆាឆាឆាអូខេប្រោមឡើងចិត្តមួយអបសាទើពួកពី3ពូលែអីភាខ្ញុំគិតវិញណាបាទបើទោះជាគាត់រំមិនបានសូវល្អប៉ុន្តែក៏ដងគាត់ជួយចាំបានអ្នកភ្លេងជួយក៏ដងឲ្យត្រូវគាត់រំហ្នឹងមួយវិញទៀតខ្ញុំនៅតែប្រកាន់ចំហងមិនមែនតែមួយផ្នែករំទេប៉ុន្តែខ្ញុំគិតថាភាពស្វាហាត់របស់គាត់គឺលយគឺពីរោះជាងព្រោះអូបាទសុំឲ្យផលដែររំមិនត្រូវក្បាច់ទេមិញហ្នឹងចាប៉ុន្តែមិនប្រកាសថាសលេងគាត់អត់ព្រោះទេចឹងនៅគាត់ថានៅខ្ញុំនៅតែថាគាត់ព្រោះអូយងតាមសាស្ត្រាចារ្យតាមទស្សនៈខ្ញុំអ្នកវិភាគវិទូអូយត្រង់កាត់អសរសាសមនុស្សសាសអូដឹងថាប្អូនជាជ្រមមិញគឺកងកដងចិត្តទៅកងកដងបើមិនប្អូនគ្មានទោះយ៉ាងគេអាចធ្វើបើធ្វើធ្វើជានេះធ្វើជានេះបងប្អូនខ្ញុំជាអន្តរជាតិនេះចូលជាអង្គណាសណាលអូអង្គណាសណាលកម្ពុជាអូគេដឹងថាប្អូនកងកដងហើយសំឡេងគឺអាចនឹងមានបញ្ហាតែកងមិនអាចទទួលយកបានអូខេអរគុណច្រើនអបកុយវិញបកុយអូនឯងរំមិនរំវិបដាលទេមិញអាយប្រដាល់អញ្ចឹងខ្ញុំដឹងទេណាប៉ុន្តែបើតាមខ្ញុំមើលទៅមិញខ្ញុំរំលងពាក្យនឹងមួយហ្នឹងហើយហ្នឹងភ្លេចខ្លួនប្រុសហើយភ្លេចខ្លួនឯងសំឡងឬក៏នេះជា style របស់បងប្រុសយ៉ាងម៉េចអីមិនដឹងទេធម្មតាបីទៅមុខបីទៅក្រោយអញ្ចឹងបវលអីតាមចង្វាក់អីគេធម្មតាត្រូវហើយប៉ុន្តែបើតាមមើលឥឡូវពុះសុំរំមើលទីមើលឆាតឆាតតើបងរំគឺឆ្ងាញ់មកទីនេះណាអូខេសុំជួយបាទសុំភ្លេងតាភ្លេងណាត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 ាងប់មហោបសិតឡាលៀនខ្ញុំរំនេះមិនមែនរំតាមអត់ចូលអាកាសខ្ញុំចូលអាកាសអត់អូអត់ទេសំខាន់បងអត់ចេះរំឆាឆាឆាបងថាឆាបងរំមកដល់នេះបងគេកុយហើយខ្ញុំមកតាមបើក្លឹបរួមនេះអូយបងតែទស្សនៈការរួមនេះគឺបីមួយក្រោយត្រូវគេត្រូវបងមិនកុកទេអីពេកអីអូអត់ខំរួមនេះរួមតាមរបៀបអ្នកកំ pl ែងរួមតាមរបៀបអ្នកចម្រៀងទេរួមតាមជីវិតរបស់គាត់អញ្ចឹងខ្ញុំរួមតាម style របស់ខ្ញុំស្ទាយកំ pl ែងឆាឆាកំ pl ែងឡើងអញ្ចឹងបេក្ខជនមកយើងរួមតាមស្ទាយបងអរេថងៃភាសាខ្មែរគេថារួមតាមជីវភាពអញ្ចឹងខ្ញុំមកសុំជម្រាបថាអញ្ចឹង
ມັນຕຕួយຍົກບານຄືການຊຽງປະຮູ້ເດອໍວ່າສົມຈັ່ງລະມອງນະເມືອຕາຄົກອາລະປະຮູ້ປະຮູ້ລະກຶດເມືອມາຮ້ອມຈັ່ງເອຊຽງຍັງດັງຕາປະຮູ້ຫ້ອຍຕາປະຮູ້ໂອເຄຕາລະພີ້ຈັ່ງຖ້າປະຮູ້ຮ້ອມຈັ່ງນະເຈົ້າສໍາຄັນວອຍບອງໂອເຄອໍຄົນກະຖ້າປະຮູ້ວ່າອໍຄົນຊານບາອາລະແນ່ບໍ່ຕອບແນ່ນາເຄແນ່ບໍ່ຕອບສົມເລກ6ເລກ6ຈ້າຮ້ອມ 100% ຮ້ອມສົມຢາດິສໂກບອງໂອ້ຫະຕຽມໂອ້ຍພີ່ໄປໂອ້ຍໂອ້ຈົບແຈກເຖີດແຮ່ຍາຍາໂອ້ຍາເຮີ້ຕຽມខាងលើខ្ញុំឈរស្អីនោះខ្ញុំឈរងើបខ្ញុំខ្លួនខ្ញុំខ្ញុំតែដោយអស់ក្រខ្ញុំចោះកុំខ្ញុំចោះអូលោកជួងបងយ៉ាងអ៊ូញ៉ាំមកដល់ញ៉ាំមកដល់ចេញមកចេញមកតមកអូចាប់ដើមអ្នកសិល្បៈនេះឥឡូវក្រមមើលបាទក្រមអីហេគាត់គាត់ខ្លាចគេចាប់ដើមមកបន្ទុកអស់នេះខ្លួនខ្លាចអូអីនោះហើយគ្មានណាដូចអូនអូអូយប្រវត្តិសាមកុកគឺគាត់តាមពីអីសាមពីសាមកុកយើងមើលពីក្រៅមកសំបកក្រៅថាសភាពរៀបសារៀបសារណាអូតែមនុស្សស្មានប្អូនចេញមកក្បាច់បោះនេះបាទស្មានជ្រុំមកទៅកុំអស់ពាក្យនិយាយទៅថាព្រោះມັນព្រោះតាមបាត់នឹងហើយនេះៗអឺឆៅឆៅហេឆៅឆៅទៅស្អីទៅទៅឆៅឆៅរឿងភាកណាទៀតហើយមួយស្រីបោកខ្លួនយ៉ាងហ្នឹងហើយលេងតែ 40% ប្អូនក៏លុកដល់ប៉ែតអូខេអូខេឥឡូវសម្រាប់ញ៉ែព្រោះៗអើអត់ទទួលយកបានទេអូខេព្រោះអត់អត់ទេអាប់រួចអត់រួចតាមកដល់មកញ៉ាំផងតាប៉ុណ្ណឹងខ្ញុំជឿជាក់លើរូបសម្បត្តិរបស់គាត់ហ្នឹងក៏សមជាតារាជំនាញណាប៉ុន្តែខ្ញុំក្បត់ចិត្តខ្លួនឯងពេកអត់កើតណាណាហើយអ្នកភ្លេងលេងមកមិនដឹងថាគាត់ខឹងអីមួយអ្នកភ្លេងបង្ហាញទីមកបង្ហាញទីមកធ្វើម៉េចអាចយកទីគាត់យកយកទៅយកទៅតែឃើញតែខ្ញុំឃើញតាបាយជនណាតាមួយមួយពីរពីរបីអាភ្លេងមកភ្លេងឆាឆាឆាអាមិនកូនអាភ្លេងអាមិនកូនអាភ្លេងហៅបងមើលណាតែកុំកវីខ្លាំងពេកអូខេអូខេអាមួយលើកទី1មួយអាចាំមើលបាយ2 1អូនអូនចាំមើលគាត់ថ្ងៃមើលគាត់អូនអូនចាំមើលគាត់វិញអូវិញអូអូចុះអត់ចុះបាច់អត់ទៅទុកនេះបាច់អូនណៃអាចទៅអង្គុយមកមកអីគេអូមុនមកឡានអូខេសម្រាប់ញ៉ាំអត់ភ្លួទេអត់ទេអូខេឥឡូវនេះដល់ពេលវេលាបាទតារាគេយល់គិតថាខាងគាត់នឹងអាចច្រៀងព្រោះអត់រាំប៉ុណ្ណឹងបើខ្លាំងវិញវាអាចដឹងសម្លេងយើងអត់ទៅជាព្រោះវិញនិយាយទៅអត់ទេអូនអូខេអរឡាយសប៉ៃខានរីមួយរូបទៀតណាចង់ដឹងថាតើគាត់មាននៅសមត្ថភាពរាំយ៉ាងណាបាទសំជឿសំខាន់ចង់បានក្បាច់អីបាទចង់បានច្បាស់គេដែរអូខេសំទ្វីបងទ្វីទ្វីបាទទ្វីណាភ្លេង1 2 3ទៅទៅយើងមើលអតិភិបរបស់គេមើលមកជើងនេះស្មីមិនកាច់អេមកជើងស្មីកើចេះណាមិនសិនជាគេអ្នកជំនាញមែនណាក្បាច់អីគេពាក់មិនគេរកបានដែរអូខេតោះចាប់ដើម1 2 3អូជើងយ៉ា
ុំយល់ពីពីអីពីខ្ញុំយល់ពីអីមកដៃផ្កាប់មុខឡើខ្ញុំស្រាវជ្រាវមើលតាមខាង Discovery អូសុទ្ធ Discovery អូស្អីនេះរួមបណ្ដាទឹកមុខបណ្ដាហាក់បីដូចជាអឺពួក NASA ស្គាល់ពួក NASA NASA ពួកខាងអាចារ្យអាចារ្យថាសាកឱកាសហ្នឹងអើគឺមិនមែនខ្លួនឯងទេគឺអំណោយទៀនទៅហ្មងអូយអញ្ចឹងមកចង់បានអីតែមិនចង់មិនចង់មកស្បែកជើងទេហ៎មិនមកស្បែកជើងទេស្បែកជើងនេះជាលក្ខណៈមួយតិចហ៎ព្រោះមិនគេថាបើកើបអញ្ចឹងពេលគេអាចពុតបាយគេអាចលើកតិចបានបានអូនេះគេហៅជាណាសាហើយធ្វើឲ្យពួកអាឌីសកូមីអាចតាមថតដងអាហ្នឹងហើយសកម្មភាពយើងមើលធ្វើទៅមើលតិចមើលចង់ទៅតិចមើលឆ្ងាយទេណ៎អ្នកគេទៅពេលអាកាសាវាឡើងពណ៌កាសអញ្ចឹងណាសាមកចឹងអាកោអូនេះជាការបបិសាស្ត្ររបស់ខ្ញុំតែឡើយព្រោះព្រោះអត់គេទៅព្រោះព្រោះមកសង្ឃឹមថាបងអូនច្រៀងពីរោះអូខេបាទរូបសម្រស់ហើយនឹងកាយវិការនឹងការស្លៀកពាក់ទាំងការធ្វើខ្លួនប្រកបណាស់ជាមនុស្សម្នាក់ដែលក្លាហានហើយគឺជាតារាតែខ្ញុំសូមថាប្រហែលជាអាចចូលមួយផ្នែកផ្សេងគិតតែជ្រៀងព្រោះព្រោះម្លេះបាទមាក់ខ្ញុំបាទព្រោះមិនព្រោះខ្ញុំស្រឡាញ់គាត់ប៉ុន្តែព្រោះខ្ញុំសុំទោសអត់ទេណាព្រោះអត់ព្រោះទេអូខេមុលអូខេបើសម្រាប់ខ្ញុំគ្រប់គ្រងក្រឹមអូខេអីគេណាសាណាសាណាសាអូយខ្ញុំសង្កេតឃើញចង្វាក់គាត់រាំណាឃើញតែលើឆាណាសាតិចមើលលើឆាអាហ្វេអញ្ចឹងបានន័យថាគាត់ក៏ជាតារាជំនាញអាហ្វេដែរអូខេជ្រៀងព្រោះខ្ញុំទៅឃើញឃើញអូខេតោះឥឡូវសុំតាគិតយូរយើងគិតថាគាត់រាំអញ្ចឹងច្រៀងព្រោះមិនព្រោះមើលកាយវិការមិនកដងគាត់រាំអីចឹងចង្វាក់គាត់រាំអញ្ចឹងណាបើតាមខ្ញុំគិតទឹកមុខមិញនេះដូចខឹងពីណាមកមិញម៉ែតាណារាំមិញខឹងហ្មងខឹងហ្មងកុំយកទឹកមុខខ្ញុំមកគិតព្រោះគេងែតាតែពីខ្ញុំយល់ថាអត់ព្រោះអត់ណាគាត់ចេះមើលមនុស្សអត់ចាប់មកបាទឥឡូវនេះក្នុងចំណោមអ្នកទាំង3អ្នកចម្រៀងលក្ខសម្លេងទាំង3អ្នកមានលេខ2លេខ3និងលេខ6ចឹងក្នុងចំណោមហ្នឹងមានតែម្នាក់ទេដែលមានឱកាសជ្រៀងហ្វីតប៉ុន្តែសូមធ្វើការសម្រេចចិត្តម្នាក់សិនតែគិតថាអ្នកដែលមានសម្លេងមិនពីរោះសូមធ្វើការសម្រេចចិត្តអូខេលេខ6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 ដូច្នេះអ្នកលេខ6អ្នកចម្រៀងលក្ខសម្លេងយើងខ្ញុំចង់ស្ដាប់សម្លេងសំចេញអូនត្រូវឃ្លាតកាយឆ្ងាយប្រានធ្វើមិនដាច់នឹងបាននឹងជួបត្រើយត្រានបាននឹងចរចាជាមួយបងបលទៀតហ៎រួច100%រួច100%រួច100%រួចចេញមកក្បាច់បងនេះបាទពូពីការស្មានជ្រោមមកទៅក៏អស់វាយាយតែប៉ុន្តែខ្ញុំជឿជាក់លើរូបសម្បត្តិរបស់គាត់ក៏សមជាតារាច្បៀងណាតែខ្ញុំក្បត់ចិត្តខ្លួនឯងពេកអត់កើណាមើលខ្លាំងពេកវាអាចបិញសំឡេងយើងអត់ទៅជាព្រោះវិញនិយាយទៅអស់តែអូនして私の夢の里も期間の彼氏だもう分に来られるかちょよなんか秘めかおてThank you.
ងហើយមិនដែរហេគុំហេមិនដែរទិសិលូអូមានថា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 គ្រឹករស់ណាបងអូនជ្រៀងខ្មែរមិនព្រោះក៏បងអត់ខឹងទេតែអីអូនវាចោលវាសារអ្នកបងអត់ទេបងអត់ថាអូនចេះតែអីអូនធៀបខ្លួនរស់មិនរស់អីណាតែយកភាសាអត់ចេះមកភាសាចេះទៀតអត់បងបងតែរស់ណាងហើយខ្ញុំនិយាយថា3កុកអូគេតើឡើយមើលប្រាប់ពីជំនាញពិតមើលសពថ្ងៃធ្វើអីដែរអូនសពថ្ងៃធ្វើការនៅធនាគារមកកន្លែងវ៉ាវបុគ្គលិកធនាគារអូខេអរគុណច្រើនណាអ្នកចម្រៀងលាក់សំឡេងលេខ6ច្រៀងមិនពីរោះទេអរគុណណាអរគុណណាអ្នកដៃប្រងប្រាជ្ញាគួយអាឥឡូវនេះគឺក្នុងចំណោមអ្នកទាំងពីរបៃខនរីលេខ2និងបៃកជនលេខ3ម្នាក់ណាដែលគិតថាច្រៀងពីរោះអាចច្រៀងហ្វីតជាមួយនឹងវិសភាបានត្រឹមត្រូវអរគុណពេលនេះវិសភាអាចមានឱកាសបាទធ្វើការពិភាក្សាជាមួយនឹងអ្នកជំនាញរបស់យើងបាទកំពូលអ្នកវិភាគបាទកំពូលអ្នកវិភាគរបស់យើងមានរយៈពេល100វិនាទីសូមចាប់ដើមបាទសូមជើងបាទសូមកំពូលអ្នកវិភាគជួយគ្នាត្រូវទៅជួយពិភាក្សាគ្នាបាទគិតមើលណាដែលមានសម្លេងពិរោះម៉ាស់គេទាំងអស់គ្នាណាសាកសមជាតារាចម្រៀងលាក់សម្លេងណាអូខេណាវិភាគខុសខ្មាស់គេទាំងអស់ហ្នឹងអូខេគេទៅច្បាស់គេទៅច្បាស់បាទបាទអូខេអរគុណច្រើនបាទសូមជើងប្រិមត្តទ្រុទស្សនិកជនកតានៅក្នុងកម្មវិធី I Can See Your Voice Cambodia រដូវកាលទី1សប្តាហ៍ទី1នេះអ្នកដែលមានឱកាសច្រៀងជាមួយនឹងតារាចម្រៀង Superstar តារាគេយល់នៅក្នុងកម្មវិធីអ្នកនាងពេជ្រសភាបានទៅលើអ្នកចម្រៀងលាក់សម្លេងមួយរូបណាសន្តិការសម្រាប់ចា៎លេមាលេមាលេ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 ចិត្តភាបាទដោយឡែកសម្រាប់បៃខានារីរបស់យើងអ្នកចម្រៀងលាក់សម្លេងលេខ2តើតើច្រៀងព្រោះមិនព្រោះរើសខុសឬក៏ត្រឹមត្រូវអូខេបាទឥឡូវសុំជើញបាទអូខេខ្មាស់គេទាំងអស់គ្នាអត់មានតែខ្ញុំទេណាកុំដូច្នេះសុំជើញអ្នកចម្រៀងលាក់សម្លេងលេខ2យើងខ្ញុំចង់ស្ដាប់សម្លេងនេះបងថាការរំច្រៀងត្រូវកាត់ពីចំណេះចោះល្ងាចនេះអូនឆាតទៅរកបងបានទេបងក្រឹមខ្លួនប្រកបណាស់ជាមនុស្សម្នាក់ដែលក្លាហានហើយគឺជាតារាតែខ្ញុំសុំថាប្រហែលជាអាចចូលមួយផ្នែកផ្សេងខ្ញុំស្រឡាញ់គាត់ប៉ុន្តែព្រោះខ្ញុំសុំទោសអត់ទេណាអត់ទេព្រោះទៅអាកាសាយវាឡើងយកពោះកាអញ្ចឹងកាឡាមិនចេះទេអាកោអូនេះជាការដល់ពិសោធន៍របស់ខ្ញុំសង្ឃឹមថាប្អូនជ្រៀងពីនេះតាមខ្ញុំគិតទឹកមុខមិញនេះទីខំពីណាមកមិញមែនដែរខ្ញុំគិតថាអត់អត់ខ្លាំងណាស់លោកអរគុណច្រើនអរគុណណែត
នៅជួយណែនាំខ្លួនឲ្យបានស្គាល់ព្រោះមានសម្លេងអស្ចារ្យមែនទេចា៎នាងខ្ញុំឈ្មោះអ៊ីម៉ារីណាចា៎ជានិស្សិតនៅសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈវ៉ាវជំនាញឯជំនាញជំនាញជំនាញចម្រៀងជាពួកបងណូនេះបានជំនាញនេះស្ដាយទៀតស្ដាយគេភៀបាទគេមកមកមកចិត្តនេះមកសង្ស័យម្នាក់អាកហមនឹងនៅហើយអ្នកអាកហមហ្នឹងសង្ស័យតែទៅអត់ទេសម្លេងទៅពេលដែលបានចេញអញ្ចឹងក្នុងកម្មវិធីមួយទាំងមូលបងមិនមែនថាអូខេពីព្រោះខ្ញុំក៏អត់ដែរស្គាល់គាត់ក៏អត់ដែរស្គាល់ខ្ញុំមួយទៀតកម្មវិធីនេះគឺលាក់សម្លេងសាហាវពេកសំបីតែជាងឬសតគេថាចានេះទាំងអស់ I can see your voice សូមជឿជាក់នៅផ្នែកអ្វីដែលយើងបានឃើញចាអូខេអរគុណច្រើនហើយសុខសាន្តណាបងស្រីណាបរោះបាទសុំសរសើរមែនទែនដូច្នេះសម្រាប់អ្នកចម្រៀងលាក់សម្លេងស្លាតលេខ2គឺពិតជាមានសម្លេងពីរួចបាទចឹងអរគុណច្រើនណាអរគុណអូយសោកស្ដាយផងតាំងជាមួយបងណាគេបាទអរគុណបងសោកតាដៃមួយបាទឥឡូវនេះគឺយើងនៅសល់អ្នកដែលច្រៀងចុងក្រោយគេថាតើអ្នកដែលត្រូវច្រៀង fit ជាមួយនឹងតារាកិត្តិយស Superstar នៃនាងពេជ្រសុភាជ្រៀងសំឡេងពីរោះឬក៏មិនពីរោះឥឡូវសុំអញ្ជើញមកអ្នកលេខ3ឡើងមកកាន់វេទិកាបាទអាកាបាទសុំអាកាឈ្មោះដូចមិនអាកាអេខេតែខ្ញុំអានអាកាជាបរាំងអូតោះមីស្ទ័រអាកាល្បីឈ្មោះអាកាឡើយហ្នឹងហើយលេខឈ្មោះហ្នឹងហ្មងអញ្ចឹងអូខេឥឡូវនេះថាតើអ្នកចម្រៀងចុងក្រោយគេអ្នកចម្រៀងលាក់សំឡេងស្លាកលេខ3ចុងក្រោយគេមានសំនៀងនេះច្រៀងពីរោះឬក៏មិនពីរោះសូមអញ្ជើញស្ដាប់ទាំងអស់គ្នាអូនបងទាំងត្រដោកឆ្លងសូមអូន
ចុងក្រោយឲ្យពេលវេលាធ្វើជាមនុស្សអូនស្នេហ៍ម្ដងទៀតបានទេមុនដល់ហាន់ស្នេហ៍ឬសូចុងក្រោយឲ្យពេលវេលាមើលជាមនុស្សអូនស្នេហ៍ម្ដងទៀតអូនទេគុំដល់ហាន់ស្នេហ៍ព្រីសូជួបរួមអូខេអូខេសុំសាបាទអូលោកលោកມັນធម្មតាមិនធម្មតារើសមិនខុសទេបាទបកាយសុំសាអឺជំនាញពិតប្រកបរងថ្ងៃធ្វើអីបាទរងថ្ងៃខ្ញុំជាពិធីករនឹង MC តាមបូតហើយនឹងជាអ្នកចម្រៀងជាអ្នកចម្រៀងតាម Pub ក៏ដូចជាតាម Affair និងតាម Concert ក៏ដូចជាលេងតន្ត្រីករតន្ត្រីករទៀតអូកូនគេអូកូនគេអេខេអូកូនគេណាកាន់ស្គរចុះដាក់ឡាដាក់មកបរិຫານហ្នឹងហ៎នេះអត់ទេបើដាក់មកបរិຫານអ្នកបដាលមែនមិនមែនគេវាយសឡប់ទេនេះចាច់តុកនេះចាច់តុកខ្ញុំទាយតាំងពីដំបូងខ្ញុំជឿជាក់ថាខ្ញុំស៊ីផុយអូស៊ីផុយចាញ់បារាជម្រាបអត់ជឿទេច្បាស់របស់គេចាដោយសារតែការពិតយើងមើលឃើញពីសមត្ថភាពរបស់គាត់មិនមែនថាអូខេយើងគិតថាបេក្ខជនទាំងអស់គាត់សិតតែមានសមត្ថភាពនៅខ្លះទឹកក៏គាត់អត់មានសមត្ថភាពប៉ុន្តែលែងតែថាចេះយើងដូចយើងបានដឹងឈ្មោះកម្មវិធីហើយបាទយើងអត់បានដឹងមុននេះប៉ុន្តែតើតើគាត់ប្រហើបានយើងដឹងអានឹងគាត់ដាច់ប្រែទាំងអស់គ្នាដែរអ្នកចម្រៀងគេហៅថាលក្ខសម្លេងបាទ AK ឬ AK គឺមានសម្លេងពិតជាពីរោះចឹងអាចបន្តជីវ៉ាបាទអូយអស់ចាំទៅអស់អស់សាតណា AK មានឱកាសជួយខនសឺតធំៗរបស់សាទូទួបងមាន HTV បាទអបអសាតអ្នកណៃមួយចឹងសម្រាប់សប្តាហ៍ទី1យើងរកឃើញហើយបាទអ្នកដែលគាត់បានជ្រៀងហ្វិតជាមួយនឹងបាទពូតារាចម្រៀងជាតារាគេយល់នៅក្នុងកម្មវិធីឥឡូវហ្វិតសភាបាទលោកអាខាហ្នឹងហើយសុំអរសាទរអរសាទរអរគុណច្រើនចឹងសម្រាប់ទូទាំងជួយក៏ដូចជាប្រិមិត្តបាក់ការ៉ាហ្វេនហ្វេនដែលចង់បកស្រាយបទជម្រៀងជាមួយកម្ពុជាយើងជម្រៀងរបស់យើងសូមគ្រប់ដាក់ពាក្យមកបានរួមរាល់ផលសម្រាប់កម្មវិធី I Can See Your Voice Cambodia បាទហើយនៅក្នុងកម្មវិធីក៏សូមថ្លែងអរគុណដល់អ្នកឧបត្ថម្ភផ្ដាច់នៅក្នុងកម្មវិធីដោយទូរស័ព្ទដៃ Oppo ហើយយើងនឹងជួបគ្នាតាមរយៈកម្មវិធី I Can See Your Voice នៅសប្តាហ៍ក្រោយជាបន្តទៀតសម្រាប់ពេលនេះសូមអរគុណសូមគោរពលាกบตีรนมีเบบีใจก็สลบสักทีអញម៉ែមើលតាំងពីក្បាលដល់ចុងជើងមុខអលងអលងក្រែមក្ហមក្ហមហ៎ទើយយ៉ាងកាយវិការទាំងសំឡេងវាចូលចេកទៅហើយ